សិក្ដីណែនាំរបស់រដ្ឋបាលខេត្តកំពង់ចាមស្ដីពីការគ្រប់គ្រងម្ចាស់វិនិយោគអាជីវកម្មភេស៊ីសតតិខិតឋាននិងអាជីវកម្មភិខិតសัตว์ទូទាំងខេត្តកំពង់ចាមរដ្ឋបាលខេត្តកំពង់ចាមមានកិត្តិយសសូមជម្រាបជូនលោកលោកស្រីម្ចាស់វិនិយោគដែលធ្វើអាជីវកម្មភេស៊ីសតតិខិតឋាននិងអាជីវកម្មភិខិតសัตว์គ្រប់ក្រងស្រុកជ្រាបថាកន្លងមក រដ្ឋបាលខេត្តកំពង់ចាមបានសង្កេតឃើញមានម្ចាស់វិនិយោគភេសីសតតិគិដ្ឋានមួយចំនួនបានអនុវត្តយ៉ាងខ្ជាប់ខ្ជួននិងត្រឹមត្រូវតាមកិច្ចសន្យាសិទ្ធិភៅបន្ទុកវិនិយោគនិងអាជីវកម្មភេសីសតតិគិដ្ឋានរបស់ខ្លួនក្នុងនោះផងដែរក៏នៅមានម្ចាស់វិនិយោគអាជីវកម្មភេសីសតតិគិដ្ឋាននិងអាជីវកម្មពិឃាតសัตว์មួយចំនួនទៀតមិនទាន់បានអនុវត្តត្រឹមត្រូវស្របតាមកិច្ចសន្យានិងសិទ្ធិភៅបន្ទុកវិនិយោគអាជីវកម្មហើយជាមួយគ្នានេះផងដែរ ក្រុងស្រុកមួយចំនួនទៀតក៏មានតនមានទីតាំងសម្រាប់បម្រើឲ្យអាជីវករពិឃាតសัตว์បានចូលពិឃាតនៅក្នុងសាតគិដ្ឋឋានរបស់ខ្លួននៅឡើយដោយឡែកក្រុងស្រុកមួយចំនួនទៀតមានទីតាំងពិឃាតសัตว์ហើយតែมันមានអាជីវករចូលពិឃាតសัตว์ក្នុងទីតាំងសាតគិដ្ឋឋាននៅឡើយផងដែរដោយមជ្ឈមណ្ឌលយោគនឹងអាជីវកម្មភេស៊ីសាតគិដ្ឋឋានអនុញ្ញាតឲ្យអាជីវកររបស់ខ្លួនពិឃាតសัตว์បដិមុខតាមទីប្រជុំជនផ្សារតូចតូច នឹងបੰដាឃុំទី1ទី1ក្នុងស្រុកនៃដែនអាជីវកម្មរបស់ខ្លួនដោយកំណត់ចំនួនអាជីវករពិឃាតសัตว์កំណត់ចំនួនជ្រុញតាមទំនឹងចិត្តកត្តាខាងលើនេះធ្វើឲ្យសាច់សត្វមានដំណ័យខ្ពស់ក្នុងទីផ្សារទូទាំងខេត្តកំពង់ចាមដែលបណ្ដាលឲ្យប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដោយមើលឃើញភាពអសកម្មខាងលើ រដ្ឋបាលខេត្តសូមដាក់ចេញនូវវិធានការមួយចំនួនសម្រាប់អនុវត្តឲ្យស្របតាមកិច្ចសន្យានិងសិពភៅបន្ទុកអាជីវកម្ម PC សត្វតិកតាននិងអាជីវករពិឃាតសត្វមានដូចខាងក្រោម1ចំពោះស្រុកដែលមិនទាន់មានទីតាំងសត្វតិកតានស្រុកបាធាយនិងស្រុកស្ទឹងត្រង់ម្ចាស់វិទ្យុយកត្រូវរៀបចំទីតាំងឲ្យបានសមស្របដើម្បីសងសងសត្វតិកតានឲ្យបានមុនបំណាច់ឆ្នាំ2024នេះជាកំហិត2 ក្រុងស្រុកដែលមានសតតិខិតឋានស្រាប់ម្ចាស់វិនិយោគត្រូវរៀបចំប្រមូលអាជីវកម្មពីឃាតសัตว์ឲ្យចូលពីឃាតនៅក្នុងសតតិខិតឋានរបស់ខ្លួនឲ្យបានត្រឹមត្រូវ3ម្ចាស់អាជីវកម្មភីស៊ីសតតិខិតឋានត្រូវផ្ដល់បញ្ជីឈ្មោះអាជីវកម្មពីឃាតសัตว์ក្នុងមូលដ្ឋានអាជីវកម្មរបស់ខ្លួនមករដ្ឋបាលខេត្តកំពង់ចាមឲ្យបានមុនបំណាច់ខែមករាឆ្នាំ2024ជាកំហិត4មន្តីកសិកម្មរុក្ខាប្រមាញ់និងនេសាទ ត្រូវចោះណែនាំនិងប្រមូលផ្ដុំអាជីវកម្មពិឃាតសត្វឲ្យមកពិឃាតនៅសតតិកេឋានដើម្បីមានភាពងាយស្រួលដល់មន្ត្រីជំនាញក្នុងការពិនិត្យសុខភាពសត្វគុណភាពសាច់សត្វជាវាងមានផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋក៏ដូចជាមានភាពងាយស្រួលក្នុងការប្រមូលគ្រប់ក្រងរបស់ម្ចាស់វិនិយោគនិងអ្នកធ្វើអាជីវកម្មភេស៊ីសតតិកេឋានផងដែរ5មិនអនុញ្ញាតដាច់ខាតរាល់ការពិឃាតសត្វ យោងសាច់នៅក្របសតតិកិដ្ឋានរៀងរាល់ថ្ងៃអបបសតសិល6រដ្ឋបាលក្រុងស្រុកដែលជាប្រធានគណៈកម្មការត្រួតពិនិត្យកិច្ចអនុវត្តស៊ីវផៅបន្ទុកភីស៊ីគ្រប់ប្រភេទនិងមន្តីជំនាញត្រូវបន្តការត្រួតពិនិត្យនិងជំរុញមកចាក់អាជីវកម្មភីស៊ីគ្រប់ប្រភេទឲ្យអនុវត្តស្របតាមកិច្ចសន្យានិងស៊ីវផៅបន្ទុកដែលមានជាធរមាន7 ដើម្បីធានាសុខសត្វលក់ក្នុងទីផ្សារមានគុណភាពនិងមានដំឡ័យសម្រុំអាចតទួលយកបានក្នុងខេត្តកំពង់ចាមគណៈកម្មការចំណោះថ្នាក់ខេត្តត្រូវចុះពិនិត្យពីដំឡ័យនិងកំណត់ថ្លៃលក់សត្វសាច់ជូនអាជីវករដើម្បីបន្តដាក់លក់ក្នុងទីផ្សារនានាជូនប្រជាពលរដ្ឋ8ក្នុងករណីម្ចាស់វិនិយោគឬអាជីវករភេស៊ីសតគិតឋានមានបំណងបញ្ថែមឬបញ្ថយចំនួនអាជីវករពិឃាតសត គំនូនជ្រុញត្រូវស្នើសុំគោលការណ៍អនុញ្ញាតពីរដ្ឋបាលខេត្តកំពង់ចាមជាមុន9ម្ចាស់វិនិយោគអាជីវកម្ម PC សតតិកេឋានត្រូវគោរពនឹងអនុវត្តឲ្យបានត្រឹមត្រូវតាមខ្លឹមសារដែលមានចែងក្នុងកិច្ចសន្យានិងសៀវភៅបន្ទុកនិងអនុវត្តឲ្យបានត្រឹមត្រូវតាមខ្លឹមសារដែលមានចែងក្នុងកិច្ចសន្យានិងសៀវភៅបន្ទុកអាជីវកម្ម PC សតតិកេឋាន ទទួលបានសិទ្ធិដែីណែនាំខាងលើសូមមេចាស់វិនីយោជអាជីវកម្មភាស៊ីស័តតិកេធាននិងអាជីវកពិឃាតស័តទាំងអស់យកចិត្តទុកដាក់អនុវត្តឲ្យបានត្រឹមត្រូវតាមខ្លឹមសារដោយមានចែងក្នុងកិច្ចសន្យានិងសៀវភៅបន្ទុកអាជីវកម្មភាស៊ីស័តតិកេធានករណីនៅតែបន្តមិនព្រមអនុវត្តតាមខ្លឹមសារដោយដែលមានចែងក្នុងសិទ្ធិដែីណែនាំនេះរដ្ឋបាលខេត្តកំពង់ចាមនឹងអនុវត្តតាមវិធីសាស្ត្រច្បាប់ជាធរមានអាស្រ័យដូចបានជំរាបជូនខាងលើ សោមលោកលុកស្រីម្ចាស់វិនិយោគអាជីវកម្ម PC ស័ព្ទគិដ្ឋានចាត់ចែងអនុវត្តស្របតាមកលការនិងនីតិវិធីខាងលើឲ្យទទួលបានលទ្ធផលល្អប្រសើរអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមហត្ថលេខានិងត្រាឯឧត្តមអ៊ុនច័ន្ទដា